អនុញ្ញាតគោរពនិងជំរាបសួរទៅដល់បងប្អូនប្រិមត្តទស្សនិកជនទាំងអស់គ្នាដែលតែងតែគាំទ្រនៅវិស័យគុណខ្មែរជាពិសេសផងដែរបាទបងប្អូនទាំងអស់គ្នាមុននឹងចូលទៅដល់សាច់រឿងរបស់យើងគឺខ្ញុំបាទក៏សូមអឺលើកយកនៅអឺពីកីឡាករអធီโกបាទមុននឹងគាត់មកដល់ពេលនេះបាទបងប្អូនអោកគ្នាទីគូគឺជាកីឡាករជើងខ្លាំងមួយរូបក្នុងចំណោមបាទជើងខ្លាំងនៅប្រទេសប្រេស៊ីល គាត់គឺជាម្ចាស់ក្លឹបសុភើ8នៅក្នុងប្រទេសថៃហើយបានវឹកហាត់ប្រដាល់អស់រយៈពេល16ឆ្នាំមកហើយតែគាត់មិនបានដឹងទេថាក្បាច់គុននេះមានដើមកំណើតចេញពីកម្ពុជានោះឡើយនៅពេលដែលគាត់ឡើងប្រកួតលើកចុងក្រោយជាមួយនឹងកីឡាករធឿនធេរៈហើយចាញ់កីឡាករធឿនធេរៈគាត់ក៏ស្នាក់នៅប្រទេសកម្ពុជាជាបណ្ដោះអាសន្នដើម្បីរៀនសូត្រពីគុនខ្មែរតែដោយសារតែមើលឃើញ វិភពរុះរេរៈត្យនៅស្វាកុមយ៉ាងកក់កដៅអាណត្តិស្រឡាញ់បាទពីសํานាក់បជាប្រដ្ឋខ្មែរធ្វើឲ្យកីឡាកោរូបនេះសម្រាប់ចាត់ដាក់ចិត្តដាក់បេះដូងនិងរៀនសោតពីគុនខ្មែរអស់ពីចិត្តតែម្ដងក្រៅមកក៏មានការជួយជ្រុំជ្រែងពីសํานាក់អុកញ៉ាស្រីចន្ទថនដែលបងប្អូនស្គាល់ថាជាអុកញ៉ាចិត្តធរនោះនិងបជាប្រដ្ឋខ្មែរមានការឈឺឆាគ្រប់ត្រូលទៅលើកីឡាកោរូបនេះធ្វើឲ្យគាត់សម្រាប់ចិត្តថា ទីណះផ្ដាល់តម្លៃឲ្យគាត់គាត់នឹងរសនៅទីនោះហើយគាត់ក៏បានសម្រេចចិត្តទៅប្រគួតខ្សែក្រវាត់បាទដណ្ដើមខ្សែក្រវាត់ក្រៅប្រទេសគឺតំណាងឲ្យកម្ពុជាផងដែរក្រៅមកអុកញ៉ាស្រីចន្ទថនក៏បាននាំគាត់ទៅសិក្សាពីរូបចម្លាក់បាទគុណខ្មែរដែលឆ្លាក់ជាប់នឹងចិញ្ចៀងប្រាសាទអង្គរវត្តដោយសារមានការបកស្រាយបាទពីអ្នកនាំភញូតិសចោធ្វើឲ្យគាត់ភືលភ្នែកមនឹកស្មានថាក្បាច់មួយនេះ មានដើមកំណើតពីប្រទេសកម្ពុជានោះឡើយដែលគាត់បានយល់ច្រឡំអស់រយៈពេលជាងបាទ16ឆ្នាំមកហើយបាទដែលគាត់ថាបាទគឺបាទឈ្មោះមួយថៃបាទជារបស់ប៉ិតក្រោយពីបានសិក្សារោគចម្លាសរួចហើយគាត់ក៏បានបង្ហោះនៅលើ Facebook Page របស់គាត់ថាមួយថៃបាទមឹកពីខ្មែរខ្មែរជាមេត្តានៃក្បាច់គុណបាទបងប្អូនទាំងអស់គ្នាគឺគាត់បានដឹងហើយបាទបងប្អូន ហើយធ្វើឲ្យបរាជជនកម្ពុជាកាន់តែស្រឡាញ់គាត់ខ្លាំងទៅខ្លាំងទៅហើយក៏មានមតិមួយចំនួននឹងបាទបានស្នើឲ្យកីឡាកររូបនេះបាទលុបស្នាមសាក់នៅលើដងខ្លួនដែលបានចាក់ថាមួយថ្ងៃក្រៅមកក៏មាន Facebook Page បាទមួយដែលនិយាយចំចំទៅកាន់អ្នកដែលឲ្យគាត់លុបរូបសាក់បាទនេះចេញតែម្ដងបាទបងប្អូនអតិផនទៅនឹងអឺមតិរបស់បងប្អូននោះមួយចំនួនបានស្នើឲ្យធីអាកូនេះ លុបស្នាមសាក់នៅលើដងខ្លួនរបស់គាត់ដែលមានដែលចាក់ថាមួយថៃបាទបងប្អូនអោកគ្នាគឺមិនមែនជាកំហុសរបស់គាត់ទេបងប្អូនទាំងអស់គ្នាបាទគឺគាត់មិនបានដឹងនោះទេថាអឺក្បាច់គុណនេះបាទប្រដាល់នេះគឺជាដើមកំណើតចេញពីប្រទេសកម្ពុជារបស់យើងគាត់ចូលចរំថាស្ម័ណតែរបស់ថៃនោះទេបងប្អូនទាំងអស់គ្នាបាទស្ម័ណតែរបស់ថៃដូច្នេះគាត់ក៏ចាក់សាក់តែម្ដងទៅបាទបងប្អូនទាំងអស់គ្នាឥឡូវនេះ មកយើងមកមើលផេកមួយដែលមានឈ្មោះថាបាគុណខ្មែរ scam cambodia ដែលគាត់បានបាញ់ទៅអ្នកដែលឲ្យ Thiago នេះលុបស្នាមសាក់បងបងនេះឥឡូវយើងមកលម្អិតទាំងអស់គ្នាតាឥឡូវយើងចាក់ប្រធានបន្តិចខ្ញុំយកមកអាននេះយកមកជម្រាបចែកជូននេះគឺមិនមែនចេតនាញុះញង់បាទនោះទេបងបងបងប្អូនអត់គ្នាបាទសូមគុំយកច្រឡំនេះគ្រាន់តែជាព័ត៌មានដែលខ្ញុំបានដឹងហើយយកមកជម្រាបឲ្យបងបងអត់គ្នាបានដឹង បាទគាត់មានគាត់បាននិយាយថាបាទខ្ញុំអត់យល់អស់លោកមួយចំនួនបាទគាត់ចောက်ចិត្តសនூណាបាទការងារស្អីទៅឲ្យធីគូលុបស្នាមសាក់នៅលើដងខ្លួនគាត់ពាក្យថាមួយថៃលុបឬមិនលុបវាជារឿងរបស់គាត់បាទគាត់ស្គាល់មួយថៃមុនយើងគំភ្លេចថាគាត់មិនមែនជាជនជាតិខ្មែរនោះទេត្រឹមតែបាទត្រឹម តែគាត់មកជួយគាំទ្រគ្រប់ស្បស្ាយគុនខ្មែរឲ្យយើងមានល្អពេកទៅហើយលើកថាចិត្តវាយតំណាងគុនខ្មែរទៀតផងបាទកុំលឹះលុបដល់ថ្នាក់ឲ្យគេលុបស្នាមសាក់នោះបាទចេញលុយឲ្យគេមែនណាបាទបាទរិនបើកចិត្តឲ្យទូលាយបន្តិចធ្វើជាមនុស្សបាទគាត់លុបឬមិនលុបជារឿងរបស់គាត់បាទគ្មានសិតអ្វីបាទគ្មានសិតអ្វីទៅឲ្យគាត់លុបនោះទេ បាទ thank you so much my idol បាទឥឡូវនេះបន្តពីអឺគាត់បានរិះគន់ទៅកាន់អឺអ្នកដែលឲ្យ Thiago នេះលុបសក់ស្រាប់តែ Thiago នេះក៏គាត់បានអឺ comment នៅក្រោមតែម្ដងបងប្អូនអគ្គនេះចង់ណាស់គាត់ comment ខ្មែរជាចិត្តបាទឥឡូវយើងទៅទៅអាន comment ទាំងអស់គ្នាបាទ comment គាត់ដែលមានជាភាសាអង់គ្លេសតែខ្ញុំ translate យកមកតែម្ដងបងប្អូនបងប្អូនអគ្គ ប <laughs> ាទគាត់បានខមមិនថាបាទអរគុណខ្ញុំធ្វើវាបានកាលខ្ញុំអាយុ16ឆ្នាំខ្ញុំមិនដឹងទេពីមុនខ្ញុំមិនដឹងទេពីមុនគុណខ្មែរបាទតែឥឡូវខ្ញុំដឹងហើយហើយកំពុងតែស្រឡាញ់និងគោរពមេត្តាគុណបាទក្បាច់គុណបាទបងប្អូនអោកគ្នាបាទគឺគាត់ចង់បានន័យថាការពីអាយុ16ឆ្នាំនឹងគាត់មិនបានដឹងទេបាទបាទ ថាគុណខ្មែរនឹងពីមុនជាអវ័យគាត់ស្គាល់ក៏បានដឹងទេបាទតែឥឡូវគឺគាត់ដឹងហើយហើយគាត់នឹងកំពុងតែស្រឡាញ់និងគោរពបាទមេត្តាក្បាច់គុណបាទពិតថាមេត្តាក្បាច់គុណគឺម្ចាស់ដើមទៅហើយបងប្អូនបាទហើយនេះក៏មានជំនឿជាតិផៃត្នងផៃប្រេស៊ីដែរគាត់ខមមិនជាអង់គ្លេសដែរឥឡូវខ្ញុំមកអានជូនអ្នកនរគ្នាដែរឥឡូវខ្ញុំត្រេនស្លេបគាត់បាននិយាយថាបាទ យើងបានគោរពបកលនិងសិទ្ធិមនុស្សហើយសង្គមថាអ្នកអាចទទួលយកផលវិបាកនៃសកម្មភាពខាងក្រោមនេះបាទបងប្អូនអោកនេះព្រះហេជាសម្បោទាំងពោទាំងមុនស្នៃទាំងការគោរពតែថ្ងៃណាមួយពាកទាំងនោះនឹងคลายជាពាកជីដែរឬទេបាទបងប្អូនទាំងអស់គ្នាគឺគាត់ខមមិននឹងមានន័យណាស់ បាទមានន័យណាស់គាត់ចង់បានន័យថាបាទទីក្កូនេះបានគោរពនិងកដសិតបាទគ្រប់យ៉ាងទាំងអស់បាទបាទហើយសង្គមថាអ្នកទាំងអស់គ្នាប្រជាជនកម្ពុជារបស់យើងនិងអឺទទួលយកបណ្ដោយពេញចិត្តហើយកុំអោយមានពាក្យអឺ ស្លាញ់គ្រប់ឲ្យតម្លៃនេះទៅលឿធីគោនេះខ្លាចជាពាក្យជេរប្រមាថកាន់គាត់ទៅវិញបាទបងប្អូនអត់គ្នាបាទបាទបងប្អូនគឺគាត់ចង់និយាយបានន័យថាចឹងបងប្អូនអត់គ្នាបាទហើយខ្ញុំសូមចិត្តបងប្អូនទាំងអស់គ្នាបាទសូមកុំបន្តខមមិនឲ្យគាត់ថាគាត់លុបសាក់បាទគាត់ថ្ងៃណាមួយគាត់ដឹងគាត់ចង់លុបបាទនេះជារឿងរបស់គាត់ទេបាទសិទ្ធិរបស់គាត់យើងកុំបង្ខំគាត់បងប្អូនអត់គ្នាបាទគាត់គ្រាន់តែអឺ the wide ដំណាងប្រទេសកម្ពុជាទៅដល់ប្រទេសគាត់ហើយជួយផ្សព្វផ្សាយពីគុនខ្មែរបាទវាណាស់ណាទៅហើយបងប្អូនណាបាទវាណាស់ណាទៅហើយបាទពាក់ព័ន្ធទៅនឹងអ ઠવા ត្សនេះក៏ត្រូវបានបញ្ចប់រលកការអត្ថាធិប្បាយទៅមានលឺលោះខ្វះខាតមិនសមប្រការណាមួយនោះក៏សំខាន់តៃអបៃទុសូមអគុណបាទនឹងសូមគោរពលា